ងខ្មៅប្រែជាស្រស់ថ្លាសាសាខូស្មេទិកជាជម្រើសដ៏ល្អនិងជាទីទុកចិត្តរបស់លោកអ្នកស្វាគមន៍អ្នកបន្តទៀតនៅក្នុងកម្មវិធីសម្រាប់ស្ត្រីឧបត្ថម្ភដោយមជ្ឈមណ្ឌលសាសាខូស្មេទិកវិខែជារៀងរាល់សប្តាហ៍កម្មវិធីសម្រាប់ស្ត្រីរបស់យើងខ្ញុំនៅក្នុងវគ្គនេះគឺតែងតែផ្ដល់នូវព័ត៌មានជាច្រើនពីបញ្ហាសម្ផស្សរបស់លោកអ្នកបើសិនជាមានអ្វីដែលកើតឡើងជួយវិញសម្ផស្សរបស់លោកអ្នកសូមគុំភ្លេចអញ្ជើញទៅមជ្ឈមណ្ឌលសាសាខូស្មេទិកវិខែថ្ងៃនេះចាស់វត្តមានអ្នកនាងទុសិលៈបានផ្ដល់ឱកាសចូលរួមសាធិថ្មីចាស់យើងនិយាយអំពីការថែទាំសុខភាពសម្ផស្សរបស់គាត់ជាពិសេសសុខភាពកូនរបស់គាត់និងសុខភាពតខ្លួនរបស់គាត់ចាស់ស្វាគមន៍វត្តមានអ្នកនាងទុសិលៈជំរាបសួរបងស្រីសួរបងចាអូពោះធំប៉ុន្តែនៅតែការតុបតែងខ្លួនស្អាតដដែលណាចាជួយចិត្តចាជួយចិត្តអញ្ចឹងជួយចិត្តអញ្ចឹងកុំឲ្យគេភ្លេចខ្ញុំថាទុសិលៈចាឥឡូវនេះបងចង់ដឹងពីការថែទាំពីមួយថ្ងៃទៅមួយសប្តាហ៍ព្រោះថាឥឡូវ3សប្តាហ៍ដែលយើងជួបគ្នា3សប្តាហ៍ចាដែលនីការវិវត្តកូនរបស់យើងក៏ចេះតែទៅមុខរហូតចាចាឥឡូវជិត7ខែហើយចាត្រូវហើយចាក្នុងមួយខែត្រូវទៅជួបលោកគ្រូពេទ្យប្រហែលដងដែរអឺពីដើមជួបមួយខែជួបម្ដងចាចាប៉ុន្តែឥឡូវនេះជួបហើយចាព្រោះកូនសុខភាពកូនអីទាំងអស់ខ្លាំងចាការណែនាំឬក៏ការផ្ដល់នៅយោបល់ល្អល្អពីលោកវេជ្ជបណ្ឌិតឲ្យថែទាំសុខភាពកូនឬការទទួលទានអាហារយ៉ាងម៉េចខ្លះអឺភាគច្រើនគឺខ្ញុំគាត់ឲ្យខ្ញុំញ៉ាំទឹកដោះគោបានចាចាហើយទី1ទី2ឲ្យខ្ញុំដើរបានច្រើនបន្តិចនេះជារឿងមួយដែលហាត់ប្រាណដែរចាខ្ញុំការធម្មជាតិអញ្ចឹងត្រូវការដើរធ្វើការអីឲ្យលឿនលឿនបន្តិចស្រួលកាត់កូនអឺចាទីបីអត់ឲ្យគេយូរវិញទៅតែម៉ោង6កន្លះគ្រប់តាអត់អីម៉ោង2ម៉ោង3ងើបលៀបក្រែមបងលៀបក្រែមបងចាអានេះនិយាយមែនបងអូនជឿមកហើយបើមានអ្នកណាដូចខ្ញុំជួយប្រាប់ឲ្យឲ្យខ្ញុំបានដឹងផងគេលោពួកខ្ញុំអត់អញ្ចឹងតែខ្ញុំអញ្ចឹងអញ្ចឹងពួកខ្ញុំមិនអញ្ចឹងទេតែខ្ញុំអញ្ចឹងសំខាន់ខ្ញុំចាហើយមួយទៀតចាការទទួលទានអាហារយ៉ាងម៉េចដែរគាត់បានត្រូវណែនាំយ៉ាងម៉េចខ្លះគាត់ឲ្យខ្ញុំភាគច្រើនញ៉ាំបន្លែឲ្យបានច្រើនហើយនឹងសាច់មាន់ហើយនឹងត្រីចាចាភាគច្រើនគាត់ថាបើសិនបាយបន្ថយខ្លះប៉ុន្តែធ្វើម៉េចឲ្យញ៉ាំសាច់មាន់ឲ្យបានច្រើនហើយនឹងត្រីចាព្រោះត្រីមានប្រូតេអ៊ីនច្រើនចាំចឹងខ្ញុំរាល់ថ្ងៃនេះប្រឹងញ៉ាំដើម្បីកូនចាចាកាលណាបើសិនជាយើងទទួលទានអាហារទៅតាមចំណង់ចិត្តរបស់យើងក៏វាអាចប៉ះពាល់ដែរចាដូចជាស្ត្រីខ្លះក៏អាចបានដឹងក៏ទទួលទានជាសារាទៀតអីហ្នឹងទៅអត់ទេបងចាចូលចិត្តញ៉ាំសបាយចឹងបងដឹងចាចិត្តញ៉ាំចូលចិត្តអីចូលចិត្តសបាយប៉ុន្តែឥឡូវនេះពេលដែលខ្ញុំមានទៅខ្ញុំអាចដែរបានប៉ះជាតិសវឹងជាតិអីនេះពីព្រោះធម្មតាតែយើងសវឹងកូនយើងក៏សវឹងដែរយើងជាពិសេសម្ទេសហ្នឹងខ្ញុំភាគច្រើនដូចតិចតិចតើហ្នឹងបងប៉ុន្តែពេលដែលញ៉ាំហើយភ្ញាក់ខ្លួនហ្មងថាអូយកូនខ្ញុំក្នុងផ្ទៃមិនវិញបើយើងចាំកាត់យើងតម្រូវមកខ្លួនយើងតែយើងត្រូវគិតសុខភាពគាត់តែពេលទៅគ្រូពេទ្យគាត់ថាឲ្យខ្ញុំមិនឲ្យខ្ញុំញ៉ាំតែទីទេពីព្រោះពេលណាដែលញ៉ាំទៅកូនយើងក្តៅហ្នឹងចាណាមួយវិវត្តកូនរបស់យើងដូចមិនខុសខុសប្រក្រតីចាត្រូវយកចិត្តទុកដាក់នៃការដូចជាការបំពន់ទទួលទានដូចជាអសត់យ៉ាងម៉េចដែរមានទេខ្ញុំញ៉ាំខ្ញុំញ៉ាំវីតាមីនដែរសម្រាប់ខ្លួនខ្ញុំចាញ៉ាំចាជាតិដែរចាក្រៅពីនឹងខ្ញុំអត់ធ្វើអីទៀតទេចាប្រធាននេះគឺលោកចាក់បន្តិចគាត់បានចេញវិជ្ជាបញ្ជាឲ្យយើងទទួលទានចាឥឡូវនេះបានជួបជាមួយឥឡូវជួបដែរបងជួបជាមួយអ្នកបងនាយកាសាសាគុសមីទៀតហើយជាមួយសក់អញ្ចឹងប្រធានការពិសាប្រាំមុនបងបានមកជួយជួយតាក់ទងទៅនឹងការថែទាំសម្ផស្សទៅលើស្បែកសម្បាចាមានបញ្ហាមិនដែរសក់អូយឈឺច្រើនណាស់បងអើយពួកពីដើមមកសូវឈឺអញ្ចឹងឯងតាំងពីមានផ្ទៃពោះមកកូនវាមិនដឹងយ៉ាងម៉េចសក់ហ្នឹងពេលដល់ពេលកក់ទៅមកទាំងដៃទាំងដៃចាហើយដូចមានអារម្មណ៍ថាខ្លួនឯងទៅពេកក្រោយច្រើនចាទៅពេលជួបអ្នកបងសាសាគាត់ថាតែសារទី1គឺអ្នកណាពេលមានទម្ងន់ហើយគឺគាត់ភាគច្រើនមានសរសៃមានប្រេងច្រើនតែគេអត់ជ្រុះទេអ្នកអ្នកណាសរសៃសក់ស្ងួតតែខ្ញុំសរសៃសក់ស្ងួតហើយអត់មានប្រេងហើយធ្វើឲ្យជ្រុះទៀតហើយទី1គឺខ្ញុំប្រើ surprise សឹងរាល់ថ្ងៃចាដោយសារខ្ញុំមានកម្មវិធីច្រើនចាអញ្ចឹងទៅគាត់អ្នកបងក៏ប្រាប់ខ្ញុំថាអ្នកណាអត់ទម្ងន់ក៏គ្នាជ្រុះដែរត្រូវហើយអូចាអញ្ចឹងបានន័យថាខ្ញុំនេះពេលដែលខ្ញុំចាប់ដើមទម្ងន់នេះសក់ខ្ញុំជ្រុះច្រើនជាងពេលខ្ញុំអត់ទម្ងន់ខ្ញុំបានទៅជួបគាត់ទៅគាត់ឲ្យផលិតផលរបស់គាត់នឹងមកឲ្យខ្ញុំសាករយៈពេលប្រហែលជាមួយសប្តាហ៍ដែរគឺខ្ញុំទៅជួបគាត់គឺមានសាប៊ូកក់ចាសាប៊ូកក់តាមមួយឈុតនេះចាមួយឈុតនេះខាងលើបន្ទាប់មកគឺខ្ញុំមានសាប៊ូអប់ចាចាមានផលិតផលសម្រាប់អប់សក់ចាហើយរហ័សនេះគឺជាសារ៉ូមសារ៉ូមមួយល្អមែនតើបងពេលដែលយើងកក់ហើយយើងអប់ហើយយើងដាក់សារ៉ូមនៅលើស្បែកក្បាលរបស់យើងចាយើងអត់បាច់ទៅកក់អីម្ដងទៀតទេបងយើងទុកចោលចាទុកឲ្យយើងយកដៃយើងញីចាបើសិនជាងាយស្រួលបំផុតយើងផ្លុំត្រជាក់ទៅសក់យើងកាន់តែវិវត្តទៅមុខល្អហើយខ្ញុំភាគច្រើនកក់ពីជុំចាព្រោះខ្ញុំអត់សូវទៅណាមកណាទៅយកស្បែកក្បាលខ្ញុំត្រជាក់
ចាខ្ញុំកក់ពេលយប់ភ្នាក់ច្រើនហើយខ្ញុំមានអារម្មណ៍ថាសក់របស់ខ្ញុំឥឡូវដូចកន្លែងតែខ្ញុំទៅពេកហ្នឹងដូចមានចាប់ដល់ដោះខ្លាំងខ្លះដោះប្រវែងហ្នឹងហើយបងចាដោះច្រើនមែនតើអញ្ចឹងខ្ញុំគិតថានេះជាការមួយព្រួយបារម្ភមនុស្សយើងស្អាតទាំងអស់ដល់ពេលស្អាតមើលសក់មកមិនសក់ខ្លួនឯងពិតចាប់បណ្ដោយត្រូវហើយចាចាមនុស្សយើងសំខាន់លើសក់ហ្នឹងហ្មងចាតែពេលយើងផាត់ម្សៅស្អាតស្អាតសក់យើងអត់មាននេះជាផលវិបាកបំផុតហើយយើងមិនអាចទៅណាដាក់សក់គេទៅដាក់សក់គេបានណាស្អាតប្តីចង់មើលសក់ខ្លួនឯងបោចមកទៅមិនទៅបងណាចាអញ្ចឹងបានខ្ញុំជួបគាត់ផ្ទាល់ហើយនិយាយទៅខ្ញុំទៅកន្លែងគាត់វាមានច្រើនមែនតើបងថាសារសុខភាពសម្រស់លើផ្ទៃមុខចាលើតាំងពីក្លៀកកំពួនជើងដើមដៃមានទាំងអស់ហើយមានតាំងពីសក់ទៀតឥឡូវនឹងជួបជាមួយគាត់សក់ឥឡូវនឹងខ្ញុំបានជួបជាមួយគាត់ទៅគាត់ប្រាប់ខ្ញុំថាលះអូនឯងបើសិនជាមានពេលមកជួបគាត់ឲ្យបានច្រើនចាពេលណាជួបជាមួយគាត់បានច្រើនយើងមានការយើងមានការដែលយើងប្រាប់ប្រាស់អ្វីដែលចង់ឲ្យខ្លួនយើងកាន់តែស្អាតជាងមុនគឺគាត់ណែនាំតាមនឹងដែលយើងចង់បានអញ្ចឹងបានខ្ញុំចង់ប្រាប់បងប្អូនថាស្ត្រីស្ដីរបស់យើងទាំងអស់គ្នាយើងត្រូវតែធ្វើយ៉ាងម៉េចសម្រស់នឹងគឺសំខាន់បំផុតគឺកុំគិតថាខ្លួនឯងមានកូនមួយអត់ចង់ជួបខ្លួនចាមិនមែនអញ្ចឹងទេកូនកាន់តែមួយយើងកាន់តែស្អាតជាងត្រូវហើយចាអញ្ចឹងមកន័យថាយើងនិវត្តទៅមនុស្សឲ្យយើងត្រូវនិវត្តទៅឲ្យស្អាតជាងមុនចាត្រូវហើយអញ្ចឹងខ្ញុំព្យាយាមថែរក្សាសម្ផស្សរបស់ខ្ញុំឥឡូវនេះខ្ញុំបានជួបជាមួយគាត់ឃ្លៀកចាលើសង្វារលើផ្ទៃពោះរបស់ខ្ញុំហើយឥឡូវខ្ញុំបានជួបជាមួយគាត់នៅផ្នែកសក់ខ្ញុំមានអារម្មណ៍ថាខ្ញុំបានជួបគាត់ហើយគឺសរសៃសក់របស់ខ្ញុំដោះច្រើនមែនតើហើយគឺក្រាស់ទៀតបងចាចាស្ត្រីរបស់យើងជាច្រើនដែលគាត់ចាប់ផ្ដើមពពោះគាត់មានកង្វល់ពីបញ្ហាទាំង3ចំណុចដែលបងបានជម្រាបជូនជាពិសេសគឺសក់គាត់ចាប់ផ្ដើមជ្រុះខ្លាំងមែនតើនៅពេលដែលចិត្តដល់គ្រប់ខែចាប់ផ្ដើមបញ្ឈប់ការជ្រុះបាទតែនៅពេលដែលយើងឆ្លងទន្លេហើយកូនគេហៅកូនស្គាល់មុខចាប់ផ្ដើមភាសាទៀតចាអញ្ចឹងមិនថាត្រូវចាយើងត្រូវទប់ស្កាត់ត្រូវទប់ស្កាត់ឲ្យហើយចាពេលដែលយើងកាត់ហើយយើងទប់ស្កាត់តាមប្រយោជន៍បន្តិចប្រើពេលវេលាយូរហើយយើងខ្ញុំគិតថាកន្លែងគាត់សេវាកម្មល្អហើយយើងគួរតែទៅជួបជាមួយគាត់ផ្ទាល់ពីព្រោះអ្នកបងនិយាយការហ្នឹងគឺគាត់និយាយជាមួយយើងផ្ទាល់ហើយគឺគាត់ផ្ដល់ទំនុកទុកចិត្តច្រើនមែនតើចាថាអ្វីដែលយើងផ្ដល់ថាថាវិការតិចចាចាយតិចពេលវេលាយើងអត់ចំណាយយូរចាចាផលិតផលយើងមានគុណភាពល្អអ្វីដែលសំខាន់គឺយើងប្រើយើងយកទៅប្រើនៅផ្ទះខ្លួនឯងបានចាត្រូវហើយចាហើយទីកន្លែងផាសុខភាពទៀតចាទៅដល់កន្លែងមានបន្ទប់មួយម្នាក់ឯងអង្គុយអានសៀវភៅស្រួលខ្លួនណាបងចាយើងត្រូវការកន្លែងណាស្ងប់ស្ងាត់ចាព្រោះថាយើងជាស្ត្រីពុទ្ធធំអញ្ចឹងយើងត្រូវការស្ងប់ស្ងាត់ហើយយើងត្រូវកន្លែងណាផ្ដល់សម្រាប់ផាសុខភាពយើងនិងផាសុខភាពកូនរបស់យើងចាទៅដល់នោះមានអ្នកយកចិត្តទុកដាក់យើងច្រើនសេវាកម្មល្អចាយើងត្រូវមានពេលវេលាសម្រាប់ខ្លួនក្នុងការធ្វើខ្លួនស្ត្រីខ្លះក៏ថាគាត់ពោពុះហើយក៏អត់ចង់សម្ផស្សស្អាតទេតាមក៏ប៉ិនមិនមែនទេស្ត្រីនៅពេលដែលយើងចាប់ផ្ដើមមានការពពោះគឺសម្ផស្សរបស់យើងស្អាតមួយបែបដែលអត់មានអ្នកស្អាតដូចយើងទេហើយមែនទេចាចាបើសិនជាស្ត្រីផ្សេងដែលគាត់ពពោះគាត់ចង់ស្អាតបែបដូចយើងក៏ត្រូវយកផ្នែកមកដាក់មកដាក់ហើយឲ្យឃើញពោះនឹងធំចាចាហើយឃើញតែធ្វើម៉េចគាត់នៅតែអត់ដូចយើងដែរចាចាអញ្ចឹងມັນគេសួរខ្ញុំដែរថាអីចលាក់ពេលទៅតងមុនហើយយើងស្អាតជាងមុនខ្ញុំអរគុណណាស់ដែលខ្ញុំស្អាតជាងមុនមកខ្ញុំអក្រក់ជាងមុនខ្ញុំអារម្មណ៍ខ្ញុំអារម្មណ៍ច្រើនចាត្រូវហើយថាខ្ញុំស្អាតជាងមុនឡើងគីឡូចឹងល្អយច្រើនជាងមុនស្អាតជាងមុនហើយប៉ុន្តែខ្ញុំនៅតែគិតខ្លួនឯងថាហេតុអីបានខ្ញុំស្អាតជាងមុនទីមួយគឺខ្ញុំស្អប់ភាពអក្រក់សម្រាប់ខ្លួនខ្ញុំចាគឺខ្ញុំអត់ចូលចិត្តអក្រក់ខ្ញុំត្រូវការខ្លួនឯងស្អាតទី1ទី2ខ្ញុំត្រូវធ្វើម៉េចឲ្យប្តីខ្ញុំស្រឡាញ់ខ្ញុំបានចាកាលណាបើសិនជាយើងពូថមបើផ្នែកព្រលឹមឡើងប្តីទៅធ្វើការយើងនៅគេចានៅលំអប់ចង់សិតមុខក៏មិនចង់លោបអីមិនចង់ញ៉ាំអីហើយយើងគិតមើលយើងគិតមើលអារម្មណ៍ខ្លួនយើងឆ្លោកកញ្ចក់ឃើញខ្លួនយើងអាក្រក់ចុះទៅមើលស្វាមីយើងមងគាត់ឃើញយើងក៏ប៉ុន្មានអញ្ចឹងតែអ្នកឃើញអ្នកបងសាសាទៅជួបជាមួយគាត់មានអារម្មណ៍ថាខ្លួនឯងលើសบายចិត្តច្រើនមែនតើម្ដងផ្ទះឃើញប្រពន្ធខ្លួនឯងស្អាតឃើញសក់ស្អាតឃើញក្លៀកអ៊ីនសច្រើនហើយមានសេវាពួកមានអារម្មណ៍ថាអរគុណហើយដែលបានជួយអ្នកបងសាសាបងមិនជួបគាត់ចៃដន្យទេអត់ដឹងទេបងលួចខ្សឹបសួរបងមកហើយមានអីមិនអីក្លៀកនឹងបាត់ខ្មៅអីចឹងចាណាយទៅជួបបងផ្លែតហើយចាបងបានបានផ្លែតជួបគាត់ទៅពេលជួបគាត់ហើយមានអារម្មណ៍ថានឹងហើយចំណុចដែលខ្ញុំចង់បានដែលបងឯងណែនាំមកខ្ញុំខ្ញុំចង់បានចាខ្ញុំបារម្ភបងខ្លាចសុខភាពកូនមិនល្អត្រូវហើយប្រើប្រាស់ផលិតផលដែលយើងអត់យល់ដឹងច្រើនចាបងសាសាគឺគាត់មានបទជំនាញពិសោធន៍ច្រើនមែនតើហើយបងប្អូនគួរតែជឿនិងទុកចិត្តលើគាត់អ្វីដែលសំខាន់សេវាកម្មល្អចាចាចាតើនឹងខ្ញុំសូមណែនាំជូនដល់លោកសេនីកញ្ញាបានជ័យផងថាតាក់ទងទៅនឹងផលិតផលសាសាខូស្មេតិកវិការមានជាច្រើនមិនមែនមានតែមួយមុខនេះទេប៉ុន្តែនឹងខ្ញុំសូមជម្រាបជូនថានេះគឺជាឈុតសម្រាប់ការថែទាំទៅលើសរសៃសក់អាចប្រើបានទាំងស្ត្រីពូធំហើយអ្នកដែលមិនមែនពូធំភេទទី3អាចប្រើបានបុរសអាចប្រើបានមិនមែនថាអូគេប្រើតែសម្រាប់ស្ត្រីពូធំមិនមែនទេ
ករណីថាមុននឹងលោកអ្នកប្រាណនៅផលិតផលណាមួយត្រូវពិគ្រោះយោបល់ជាមួយអ្នកស្រីនីកាដើម្បីគេធ្វើការវិភាគជាមួយនឹងម៉ាស៊ីនដ៏ទំនើបថាតាសរសៃសក់របស់យើងគួរណាស់តែប្រើប្រភេទកម្រិតបែបណាអរដូចជាសរសៃសក់របស់យើងអ្នកខ្លះគឺមានសរសៃសក់ធម្មតាសរសៃសក់ដែលមានជាតិប្រេងអ្នកខ្លះគាត់សរសៃសក់របស់គាត់មិនរឹងមាំដូច្នេះផលិតផលផ្សេងផ្សេងគឺការប្រើប្រាស់តម្រូវទៅលើសរសៃសក់មិនមែនផលិតផលតែមួយគឺយើងអាចប្រើមនុស្សដូចគ្នាបានទេត្រូវការពិនិត្យយ៉ាងម៉ត់ចត់បំផុតទៅបានអ្នកស្រីនាយិកាផ្ដល់នៅផលិតផលទាំងអស់នេះទៅប្រើមុនដំបូងមិនសិនជាលោកអ្នកចង់ឲ្យមានប្រសិទ្ធភាពច្បាស់លាស់ចង់ឲ្យបានទទួលផលិតផលដ៏ល្អលោកអ្នកគួរណាស់តែទៅជួបជាមួយអ្នកស្រីនាយិកាជាមុនរួចហើយអនុវត្តនៃការប្រើជាមួយនឹងឧបករណ៍ដ៏ទំនើបនៅទីនោះបន្តមកយើងអាចជឿនៅផលិតផលទាំងអស់នោះយកមកប្រើប្រាស់ដោយខ្លួនឯងបានមិនត្រឹមតែប៉ុណ្ណោះចាមជ្ឈមណ្ឌលសាសនា Cosmetic VK ឥឡូវនេះបាននាំចូលនៅផលិតផលជាច្រើនដែលតាក់ទងទៅនឹងពពុះអាហារបំប៉នអាហារសម្រាប់ទម្ងន់ហើយក៏ដូចជាស្បែកជើងសុខភាពរួមជាមួយនឹង Azep Zone ហើយនឹង Calcium Zone ដែលជួយចាបិទបាំងនៃរាងកាយរបស់យើងមិនសិនជាយើងមានបញ្ហាដូចជាកបពួរយើងមានបញ្ហាដើមទ្រូងរបស់យើងមិនអំណោយផលពីធម្មជាតិមើលពាក់ស្បែកបំពាក់ទៅស្លៀកស្បែកបំពាក់ទៅមើលទៅមិនសូវស្អាតគឺយើងមានអាសេបហ្សូនជួយយើងមានខោសេបហ្សូនជួយរាងកាយរបស់យើងបិទបាំងចាធ្វើឲ្យសម្ផស្សស្ត្រីស្អាតរាប់ពេលវេលាចាលោកលោកស្រីអ្នកនាងកញ្ញានឹងបានទទួលជ្រាបបន្តទៀតតាមរយៈកម្មវិធីសម្រាប់ស្ត្រីរបស់យើងខ្ញុំនៅក្នុងសប្តាហ៍ក្រោយអរគុណអ្នកឧបត្ថម្ភនៃកម្មវិធីមុខមុនចងខ្មៅប្រែជាស្រស់ថ្លាសាសាខូស្មេតិកជាជម្រើសដ៏ល្អនិងជាទីទុកចិត្តរបស់លោកអ្នកសង្ហាបៀTest of friendship ចាប់បសិនជាលោកអ្នកនាងចង់បាននៅព័ត៌មានបន្ថែមទៀតសូមអញ្ជើញតាក់ទងទៅមជ្ឈមណ្ឌលសាសាខូស្មេតិកវិខែដែលស្ថិតនៅជាប់នឹងសាលាភាសាបារាំងនៅស្ប៉ាសូរិយាជាន់តដីនៅផ្សារអូឡ িম ពិកជាន់ទី1នៅខេត្តកំពង់ចាមនិងនៅខេត្តសៀមរាបតំណាក់តំណងទូរស័ព្ទលេខ023210339និង012011808008តាមរយៈ website www.sasacosmetic.com.kh email sasa@sasacosmetic.com.kh ចាអរគុណដល់ស្រីលក្ខសប្រាក្រោយយើងជួបគ្នាម្ដងទៀតណាចាអរគុណដល់ហាងលក់សម្ភារៈពាក់អមដែលបានកាត់ជាសម្ភារៈដល់នាងខ្ញុំលោកអ្នកចង់កាត់សម្ភារៈគ្រប់ម៉ូដសូមអញ្ជើញទៅហាងអមដែលស្ថិតនៅបណ្ដោយផ្លូវប៉ាស្ទ័រផ្លូវលេខ51តាក់ទងទូរស័ព្ទលេខ012 246 23ដងនិង012 363 363នៅជាប់ភោជនីយដ្ឋានស្លឹកចាក់អរគុណដល់ហាងសុភីដែលបានតបតែងសក់ដល់នាងខ្ញុំដែលស្ថិតនៅផ្លូវកម្មជាក្រោមសូមអញ្ជើញទស្សនាបន្តកម្មវិធីបន្តបន្តរបស់បណ្ដាញស្ថានីយទូរទស្សន៍កម្ពុជា CTN នាងខ្ញុំទាំងអស់គ្នានៅក្នុងពេលនេះសូមអរគុណសូមគោរពលា